Beat the bass, number two now. Ginsberg, who strong? Idol, I confident. Tại the moment, Tracy. សិលេងមើលតារាងភ័យណែភ័យភ័យខ្លាំងកុំភ័យណាព្រោះទៅពេលដែលភ័យសិលេងរបស់យើងនឹងជ្រៀងសើបានល្អដែរអូខេចាមកដល់ពេលឥឡូវនេះខ្ញុំមានអារម្មណ៍ថាខ្ញុំភ័យខ្លាំងភ័យខ្លាំងមែនតើព្រោះវាជាលើកដំបូងព្រោះខ្ញុំមិនដែរធ្លាប់ចូលប្រឡងពីមុនមកទេខ្ញុំភ័យខ្លាំងមែនតើឥឡូវនេះខ្ញុំភ័យមែនតើចាំមើលតែខ្ញុំឡើងដល់លើឆាកខ្ញុំនឹងលែងភ័យហើយចាំមើលទាំងអស់គ្នា1 2 3 យេស្នាងល្អអើយចាំជិះអូនចាជំរាបសួរបងជំរាបសួរម៉ែនាំខ្លួនតិចមកនាងខ្ញុំឈ្មោះអេងស្រីនិចមកពីខេត្តព្រៃវែងសពថ្ងៃខ្ញុំជានិស្សិតឆ្នាំទី1រៀននៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈយូរប៉ុន្មានហើយណេច20ឆ្នាំ20ឆ្នាំត្រូវហើយហើយយើងមីងត្រូវផ្នែកយេបើហៅមកអ៊ំមិនខុសដល់មីងអត់តន់អីសាលាវិចិត្រផ្នែកអីដែរអូនដូរតន្ត្រីដូរតន្ត្រីបាទគេហៅថាសាលាតន្ត្រីប៉ុន្តែនៅក្នុងនោះមានផ្នែកចម្រៀងមហោរីមានចាមានចម្រៀងសម័យចម្រៀងបុរាណឧបករណ៍សម័យនិងឧបករណ៍បុរាណចាតែយើងហៅថាតន្ត្រីចុះឡើងផ្នែកខាងណាចុះបុរាណក៏សម័យចម្រៀងសម័យចាចុះបុរាណចេះអត់បុរាណខ្ញុំលួចគ្រូអន្តោប្រវេសជាមួយគ្រូម្ដងម្ដងយ៉ាអូពាក្យថ្មីមួយទៀតគ្រូចង់ផ្ទៃអន្តោប្រវេសបងចង់អន្តោប្រវេសមួយខ្ញុំមកការអន្តោប្រវេសអូខេអន្តោប្រវេសទៅជាប់រហអាទិត្យពាក្យថ្មីទៀតអូខេអរគុណហើយថ្ងៃនេះយកបាត់នេះមកប្រឡងដែរយកបាត់នាក់ភ្នោនាងកងរៃភ្នោនាងកងរៃមកដកដើមណាមកដកដើមមកដកដើមអ្នកណាគេមិនលើកទឹកចិត្តដែរសិនអូនចាំបាក់ប៉ាប៉ានៅស្រុកអូនណាអូនអូនឯង20ចាំបងប្អូនអាយុតិចជាងនឹងទៀតប្អូន18ហើយមកតា2នាក់ចឹងអត់ខ្លាចទេមក3នាក់អូអូខេអូខេប្អូនប្អូនទាំងអស់ចាបងគេឬក៏បកដាលខ្ញុំបងចុះប្អូនឯងមកនឹងយុគប្រហែល19 18 18 19 20មកឆ្នាំ1មកឆ្នាំ1មកឆ្នាំ1និយាយទៅមកឆ្នាំ1បងកំពុងតែប្រឡងហ្នឹង20ប្អូនកំពុងតែរងចាំក្នុងបន្ទប់ហ្នឹង19បន្ទាប់មកទៀត18បណ្ដឹងគ្នាល្អបើតសាលលោកភូអ្នកមីងហាមឆ្នាំ1ល្អអត់តាន់ពេលអរគុណច្រើនសេនិចអរគុណចាអត់ភ័យទេអត់ភ័យកុំភ័យមិនភ័យទេពូឯងមីងនិយាយលេងប៉ុណ្ណឹងឯងឈប់ភ័យទៅបោះចោលភ័យអស់ណាកុំយកមកក្បែរបោះចោលកន្លែងនោះហ្នឹងណាសំខាន់យើងធ្វើឲ្យបានល្អជាមួយបត់ជំនាញមកបត់ដែលយើងត្រូវប្រឡងឥឡូវនេះណាថ្ងៃនេះជាការបោះសេនិចណាបាទអូខេអូនចាប់ផ្ដើមបានyou
ពូនេះប្រឹងចំនួនសេនិចអាយុតែ20ឆ្នាំពូតសើនៅសមត្ថភាពរបស់សេនិចសេនិចមានដើមទុនសំលេងល្អជាពិសេសហ្នឹងគឺសំលេងខ្មោចរបស់សេនិចគឺខ្លាំងហ្មងមានដើមទុនសំលេងខ្មោចមួយហ្នឹងគឺល្អមែនតើពូស្លាញ់សំលេងខ្មោចរបស់សេនិចឥឡូវនេះចាំស្ដាប់ខមមិនពីបងខួចបងខួចនឹងផ្ដល់យោបល់ដល់សេនិចពូជំនាញរបស់បងខួចហើយជំនាញជំនាញចាវាសួរមិញចាវាសួរក្មួយសេនិចបងហៅឥឡូវអត់ទេបើក្មួយក៏ចង់ហៅមិញឯងក៏ហៅទៅមានអីចាហ្វ្រេនចាសំខាន់មិញក្មេងអត់ក្មេងស្អាតស្អាតចាអត់អីហៅអ៊ំក៏បានអត់ទៅណាស្អាតអូខេនិចមានទឹកដមសំឡេងពីរោះហើយមិញទៅសាបំផុតនោះគឺហ៊ានយកបាត់ចម្រៀងបាត់ហ្នឹងមកបកស្រាយភ្នោនាងកងរៃមិញគ្រាន់លឺមិញមិញហ៊ានមកវត្តទេមិញចាំស្ដាប់សិនពូហេមិញគ្រាន់លឺសូចំណងជើងចាដល់សាបលឺរន្ធត់ចាដល់សាតបាត់លឺរន្ធត់ហ្មងក៏ត្រប់បកស្រាយដែរអឺកន្លែងដែលយើងចូលដំបូងមិញហ្នឹងរៀងយឺតជាងចង្វាក់បន្តិចភ្លេងទៅរៀងបាត់ភ្លេងទៅចោលបាត់ហើយហ្នឹងចាដល់ហាឡានចេញចោលហ្មងចាប៉ុន្តែហក់តាន់ចាហក់តាន់អូហក់ហ្មងចាមិញហ្នឹងលក្ខណៈថាអឺអត់និយាយខាត់មិនហក់តែមិញរត់តាមឡានហ្មងលោតហ្មងលោតខាងចូលអានោះអត់ចូលមកតែចង្វាក់ហ្នឹងតានិយាយកន្លែងហ្នឹងនិយាយដូចហក់កធុបកធុបនិយាយជារួមចានិយាយជារួមនិចបាត់ជាងមួយបាត់ហ្នឹងមីងពេញចិត្តសំឡេងរបស់និចត្រង់សំឡេងខ្មោចហើយនឹងភាពតឹងរបស់យើងអាចទៅដល់ប៉ុន្តែគ្រាន់ថាបាត់នេះក៏នឹកធ្វើឲ្យមីងបុកពោះច្រើនដងដែរមីងនិយាយរន្ធត់បន្តិចសម្រាប់បាត់នេះហើយបាត់ដែលខ្លាំងចេះហ៊ានយកមកច្រៀងចេះក៏អត់ងាយច្រើនដែរប៉ុន្តែមីងទៅសើនៅសមត្ថភាពដែលយើងមានពីធម្មជាតិដែលល្អមកតែម្ដងជាចង្វាក់បន្តិចទួចក៏វត្តចោលមីងក៏ថាល្អសម្រាប់មីងចាអរគុណចាចាអរគុណសេនិចតោះមកនិយាយផងបាទឥឡូវបន្តជាមួយនឹងមីងវីសាផ្លាយវីសាផ្លេចមីងសុំខែបន្តិចបានទេអញ្ចឹងមីងបន្ថែមតន្តិចទេថាបើសិនជាសេនិចជោគជ័យឬក៏យ៉ាងម៉េចសុំបន្តការហ្វឹកហាត់សម្លេងនេះបន្ថែមទៀតចាមីងហើយបើសិនជាអាចអន្តោប្រវេសន៍បទចម្រៀងដេញអីបុរាណនឹងបន្ថែមសម្លេងនេះទៅបានទាំងអស់ឥឡូវខ្ញុំចង់អន្តោប្រវេសន៍ជាចម្រៀងជីពួកទៀតប៉ុន្តែខ្លាចលោកគ្រូឲ្យចូលហើយមកបត់មិញហ្នឹងច្រើនណាឃើញចឹងណាច្រើនមួយកូនអាយុតែ20ឯងចាហើយសលេងបត់មិញហ្នឹងណាសឹងថាសលេងខ្មោចពីដើមដល់ចប់ហ្មងមីងរន្ធត់ហ្នឹងឯងប៉ុន្តែជាក់ស្ដែងលទ្ធផលសិនិចអាចធ្វើបានហើយធ្វើបានល្អទៀតណោះចាអូខេអរគុណមីងមានប៉ុណ្ណឹងឯងចាចាអរគុណសិនិចត្រូវតែបន្តទៅមុខទៀតខិតខំវឹកហាត់កំបោះបងកំបោះសង្ឃឹមពួកយើងដើរមកលើផ្លូវសិល្បៈមួយនេះហើយយើងគឺជាសិស្សសាលាវិចិត្រឆ្នាំទី1ផ្នែកជំនាញទៀតអញ្ចឹងយើងនៅសល់ពេលវេលាច្រើនណាស់ដែលត្រូវបខាត់ណាបាទពេលនេះជាពេលមួយដែលពូមីងផ្ដល់លទ្ធផលមួយទៅដល់សេនិចសម្រាប់ពូក្នុងថ្ងៃនេះអាចបន្តអរគុណពូសម្រាប់មីងអាចបន្តអរគុណមីងសម្រាប់មីងអាចបន្តអរគុណមីងមួយទៀតណាអរគុណចា៎អបអរសាទរណាស់លោកអបអរសាទរសេនិចអបអរសាទរសេនិចខិតខំបន្តទៀតអរគុណច្រើនណាស់ណាស់អរគុណសេនិចអរគុណច្រើនអរគុណច្រើនចា៎អរគុណជំរាបលាគុណចា៎អរគុណអរគុណគ្នាក្មេងមែនតើហ្មងចរិតគ្នាជាមួយនឹងអបអរគ្នាចេញមកអញ្ចឹងណាហ្នឹងហើយតើគាត់ថាសំលេងដូចគួចដឹងហើយឃើញគាត់ដូចឃើញខ្លួនឯងពីមុនបាទយ៉ាងឃើញគាត់ដូចឃើញខ្លួនឯងកាលនៅក្មេងអញ្ចឹងចា៎គាត់ថាខ្ញុំក្មេងជាងគាត់ខ្ញុំ5 10ឆ្នាំតែស្លោកដូចគាត់ចឹងធំដល់អញ្ចឹងហ្មងយេអបអរសាទរណេសវ៉ាបកកែមែនតើបិទលើបេសនំមកជូនដោយ Gainsbourg Ultra Strong Idol I Confidence តែទឹកខ្មុំ Fresh Sea